ដូចមនុស្សចាប់តាំងពីសតវត្ស1950 AI បានរហូតដល់រហូតដល់ការរៀនស្វ័យប្រវត្តិត្រូវបានប្រើប្រាស់ក្នុងវិស័យហិរញ្ញវត្ថុសម្រាប់វិភាគហានិភ័យនិងការរកឃើញការក្លែងបន្លំក្នុងវិស័យសុខាភិបាល AI ជួយក្នុងការធ្វើគ្រប់គ្រងស្វ័យប្រវត្តិកម្មក្នុងនឹងការត្រួតពិនិត្យសុខភាពក្នុងវិស័យហាក្នុងវិស័យលក់រាយ AI មិត្តរួមក្រុមប្រើប្រាស់បានល្អជាងមុនច្រើនប៉ុន្តែខ្ញុំសូមអឺសរុបមកវិញទៅគឺសារៈប្រយោជន៍នៃ AI គឺយើងជួយឲ្យមិនថាសិស្សានុសិស្សបុគ្គលិកការងារឬមួយក៏ប្រជាពលតែវាមានគុណសម្បត្តិក៏វាមានគុណសម្បត្តិគុណវិបត្តិដែរអញ្ចឹងដោយបានជំរាបនៅខាងលើនេះអញ្ចឹងគឺវាមានការប៉ះពាល់រៀងច្រើនដែរប៉ុន្តែសរុបមកវិញហ្នឹងគឺការដែលយើងប្រើប្រាស់ AI ច្រើនគឺវាបូកសរុបទិន្នន័យឬមួយក៏យើងហៅថាការដែលវាស្គាល់ពីអត្តសញ្ញាណយើងច្រើនពេក ការប្រើប្រាស់ AI នៅក្នុងវិស័យកសិកម្មកសិករកម្ពុជាបានប្រើប្រាស់ AI ក្នុងវិស័យកសិកសិកម្មដើម្បីទូទាយទ្រង់ទ្រាយអាកាសធាតុវិភាគដីនិងកាត់បន្ថយនិងការបង្ ពេលភាពក្នុង5ឆ្នាំអញ្ចឹង AI គឺខ្លាំងចឹងបើសិនជាយើងប្រើប្រាស់វាក្នុងផ្លូវល្អគឺវានាំយើងទៅរកភាពជោគជ័យតែបើសិនជាយើងប្រើប្រាស់វានៅក្នុងផ្លូវមួយដែលជាភាពអវិជ្ជមានគឺវាអាចនាំយើងទៅរកភាពមួយដែលមិនល្អហើយក៏អាចប្រឈមនឹងប្រឈមមុខនឹងការប្រើប្រាស់ទៅខុសផងដែរ។